ប្រទេសអ៊ីតាលីបានប្រកាសពីការរកឃើញ COVID-19 ចំនួន 19,350 ករណីថ្មីក្នុងរយៈពេល24ម៉ោងចុងក្រោយនេះធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 ទូទាំងប្រទេសបានកើនឡើងចំនួន 1,602,901 នាក់នេះបើតាមការដកស្រង់ពីទិន្នន័យគេហទំព័រ Worldometer នៅថ្ងៃពុធទី2ខែធ្នូឆ្នាំ2020បើតាមគេហទំព័រ Worldometer អ្នកស្លាប់ថ្មីដោយសារតែ COVID-19 ចំនួន785នាក់ក៏ត្រូវបានរាយការណ៍ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយដូចគ្នាធ្វើឲ្យអ្នកស្លាប់សរុបកើនដល់ចំនួន 56,361 នាក់ខណៈដែលចំនួន 784,595 នាក់បានជាសះស្បើយឡើងវិញក៏ប៉ុន្តែករណីឆ្លងប្រចាំថ្ងៃហាក់ដូចជាមានការធ្លាក់ចុះបន្ទាប់ពីការដាក់ចេញនូវវិធានការរដ្ឋបិទឡើងវិញកាលពីដើមខែវិច្ឆិកាកន្លងទៅដើម្បីទប់ស្កាត់រលកទី2នៃ COVID-19 គូបញ្ជាក់ផងដែរថារដ្ឋមន្ត្រីសុខាភិបាលអ៊ីតាលីត្រូវបានគេរំពឹងថានឹងប្រកាសដាក់ចេញពីផែនការថ្មីមួយស្ដីពីកម្មវិធីថ្នាក់ជាតិនៃការចាក់វ៉ាក់សាំង COVID-19 នៅថ្ងៃពុធទី2ខែធ្នូ។